ដែលមិនមានរាល់ចំនួនមុនមកចំនួនមុនបើយើងធ្វើអក្រក់មួយឬម្ដងយើងទទួលបានទូសាមួយឬម្ដងនោះឯងប៉ុន្តែសម័យឥឡូវនេះបើយើងធ្វើអក្រក់មួយឬម្ដងហើយយើងបង្ហោះឬយើងសែតាមរយៈ Facebook, TikTok ច្បាស់ជាទូសារាប់មិនអស់កើនឡើងទ្វេច្រើនដងជាលំដាប់ហើយមិនចេះចប់កំណត់តាមទង្វើអក្រក់យើងនៅក្នុង Facebook ឬនៅក្នុង TikTok ចំនួនអ្នកដែលមើលឃើញឬគេសែបន្តឬគេថតទុកនោះឯងហើយយើងអ្នករងចាំទទួលទូសារគ្រប់វិនាទីទាំងអស់រហូតក្